ខ្ញុំបាទជាតំណាងលោកជឹមតុងបេងអ្នកស្រីចិនបៃប្រធានសមាគមត្រួតត្រងព្រះពុទ្ធសាសនានៅសហរដ្ឋអាមេរិកថ្ងៃនេះក៏បានយកអំណោយមកចែកជូនដល់អ៊ំស្រីដែលរស់នៅចិញ្ចឹមចៅ2នាក់ហើយមានកូនស្រីមួយថាមេម៉ាយឥឡូវទៅធ្វើកម្មករគេឯណាទេថាតតាល្ងាចបានមកទៅធ្វើកម្មករសំណងគេបាត់ទៅហើយធ្វើកម្មករសំណងគេហ្នឹងមួយថ្ងៃបានតែ 10000 រៀលជាងទេយកមកចិញ្ចឹមក្រុមគ្រួសារមួយដែលមានគ្នាប្រហែល4នាក់ពិបាកបែកណាណោះដូចហើយជួនថ្ងៃខ្លះក៏មានការងារធ្វើថ្ងៃខ្លះក៏អត់ទៅទៀតអាយុអ៊ំអាយុប្រហែលទេអ៊ំខ្ញុំ66 66ហើយដៃដាក់ទៀបតិចមកបាទ66ឆ្នាំហើយអូហើយថ្ងៃនេះសមាគមត្រួតត្រងពុទ្ធសាសនានឹងសូមនាំយកអំណោយជូនអ៊ំស្រីមានអង្គមួយការុងណាអ៊ំណាហើយនឹងទឹកស៊ីអ៊ីវមួយយួរក្នុងនោះដែរក៏មានម្ចាស់អំណោយដែលមានឈ្មោះដូចតទៅនេះលោកតាប៉ែនសំអល់លោកយាយទឹកចែម$200ឲ្យរិន$20លោកឈូនអ្នកស្រីលីនដាសំ$100លោកកៅផាងអ្នកស្រីវិញធីលី$30ឧបាសកម៉ោលឌីឧបាសិកាខិនសៀបឌីព្រមទាំងបុត$50លោកចិន្តាមឿនអ្នកស្រីសារ៉េតឌីមឿនព្រមទាំងបុត$50ឲ្យរិន$10លោកតាន់បេងទួតអ្នកស្រីមឿនភឿតព្រមទាំងបុត$30នឹងជាឈ្មោះម្ចាស់អំណោយណាអ៊ំណាគឺគាត់បានចូលរួមគ្នាម្នាក់បន្តិចខ្លះក៏មានលុយច្រើនក៏ចូលច្រើនដើម្បីបរិច្ចាគទានកប់ទុកសម្រាប់ជាកំណប់ទ្រព្យគាត់ទៅជាតិខាងមុខកើតជាតិណាកុំឲ្យវាខ្វះខាតណាបាទដូច្នេះថ្ងៃនេះខ្ញុំជាតំណាងម្ចាស់អំណោយនិងជាតំណាងប្រធានសមាគមសូមបកគលជូនអ៊ំស្រីណាអ៊ំណាបាទបានឲ្យប្រធាននៃពងអត់វេទនាហ្នឹងណាខ្ញុំអរគុណណាទាំងលោកយាយលោកតានៅអាមេរិកលោកតាដែលបានផ្ដល់អាហារក៏មកការុងទឹកស៊ីអ៊ីវមួយយួរមកដល់នាងខ្ញុំអរគុណណាមានអីតបស្នងសងគុណទេមានដៃ10ទេណាខ្ញុំពងមកឈឺផងអូឈឺផងចាហើយកន្លែងនេះគេហៅភូមិពូមួយអញ្ចឹងណាចាភូមិពូមួយឃុំគៀស្រុកមូងឫស្សីខេត្តបាត់ដំបងចាវិយោមងផាន់រសាន់ជលសា